ประกองอ่ะใช่เหมือนกันสุดท้ายเนี่ยเอาគ្នាจุดไว้พวกខ្ញុំទៀតហើយខ្ញុំនឹងចង់បង្ហាញអ្នកនរគ្នាអំពីរបៀបនៃការធ្វើសម្លការីពេញប៉ោះជាមួយនឹងបកងនេះបកងរបស់យើងអូយស្រស់ៗហើយល្អមែនតើមានចំនួន2គីឡូស្រស់មែនតើតើឥឡូវហ្នឹងខ្ញុំចាប់ផ្ដើមធ្វើបកងសិនខ្ញុំចាប់ផ្ដើមលាងពេញប៉ោះបន្ទាប់ពីខ្ញុំបានរៀបចំគ្រឿងហើយឥឡូវខ្ញុំចាប់ផ្ដើមចម្អិន
គ្រឿងខ្ទឹមសខ្ទឹមក្រហមបន្ទាប់ពីគ្រឿងបានឈ្ងុយហើយឥឡូវខ្ញុំចាក់ពីប៉ោះចូលខ្ញុំចាក់ទឹកចូលដើម្បីរំងាស់ប៉េងប៉ោះនឹងឲ្យវារលួយស្ករក្រហមអំបិលទឹកត្រីទឹកខ្ទិះដូងបន្តមកទៀតខ្ញុំដាក់បង្កងចូលនេះម្ហូបរបស់ខ្ញុំបានរួចរាល់ហើយតើយើងភ្លក់ទាំងអស់គ្នាអូយបកងតែសាច់ពងយើងឡើងផ្អែម